Hello សួស្តីអ្នកទាំងអស់គ្នានេះជាវីដេអូដំបូងរបស់ខ្ញុំដែលខ្ញុំបង្ហោះនៅក្នុង YouTube សួស្តីឥឡូវថ្ងៃនេះខ្ញុំចង់អ្នកទាំងអស់គ្នាប្រហែលជាបានឃើញអ្វីដែលខ្ញុំបានសរសេរនៅជាចំណងជើងហ្នឹងមែនទេអូខេអញ្ចឹងថ្ងៃនេះខ្ញុំចង់និយាយមួយតកតងដំបូងឡើយខ្ញុំចង់និយាយពីទូរស័ព្ទម៉ាក់ឃើញទេអ្នកឃើញទូរស័ព្ទស្អាតទេស្អាតអត់ទូរស័ព្ទ Asus brand Asus Asus Zenfone Mac Pro M1 ទូរស័ព្ទនេះមាន SIM 2ប្រើតាភាគច្រើនឥឡូវទូរស័ព្ទឥឡូវគឺគេផលិតមកគឺ SIM 2ចឹងឯងសំបីតា iPhone ឥឡូវក៏គេដូរមកប្រើ SIM 2ដែរអញ្ចឹងសម្រាប់ទូរស័ព្ទ SIM 2នេះមានស្កែនកញ្ចៅដៃហើយមានកាមេរ៉ាផ្លួសទៀតហើយខ្ញុំចង់បង្ហាញថាទូរស័ព្ទនេះគឺតម្លៃថោកមែនទែនគឺតម្លៃប្រហែលជា200ដុល្លារទេ RAM 4G លឿនល្បឿនលឿនហើយ memory 64G ខ្ញុំឲ្យយល់អស់គួរប្រើទូរស័ព្ទនេះពីព្រោះខ្ញុំថាវិការខ្ញុំមានកំណត់អញ្ចឹងខ្ញុំអត់សូវមានលុយទិញរបស់ brand brand ដូចគេទេអញ្ចឹងខ្ញុំទិញបានត្រឹមតែតម្លៃប៉ុណ្្នឹងឯងសំលុយទិញហ្មងបានដោយសារអាទូរស័ព្ទចាស់ខ្ញុំនោះវាបែកអេក្រង់បែកអេក្រង់ទៅអូខេត្រឡប់មកវិញតើសួរថាខ្ញុំដាក់ចំណងជើងអីគេហើយខ្ញុំមិនក៏និយាយពីទូរស័ព្ទវិញអ្នកនរគ្នាប្រហែលជាឆ្ងល់តែប៉ិនខ្ញុំអត់ចង់និយាយពីទូរស័ព្ទនេះទេខ្ញុំគ្រាន់តែចង់បង្ហាញខ្លះខ្លះតើតោងទូរស័ព្ទនេះខ្ញុំមិនមែនជាអ្នកផ្សាយពាណិជ្ជកម្មឲ្យទូរស័ព្ទហ្នឹងទេសំខាន់ផុតនោះគឺខ្ញុំចង់និយាយអំពីរបៀបនៃកម្មង់អីវ៉ាន់តាម AliExpress អ្នកនរគ្នាប្រហែលជាធ្លាប់ដឹងហើយថាតាគេកម្មងអីវ៉ាន់មកពីចិនកម្មងអីវ៉ាន់មកពីចិនតាមរបៀបណាហើយកម្មងតាម website អីហើយគេអាតើវាសវត្ថិភាពអត់ហើយទៅបង់លុយរបៀបម៉េចអីរបៀបម៉េចខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូមួយនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចតាមដានវីដេអូមួយនេះបានខ្ញុំនឹងប្រាប់ពីរបៀបចូលទៅក្នុង website អីដើម្បីកម្មងអីវ៉ាន់អូខេអ្នកទាំងអស់គ្នាមុននឹងចូលទៅដល់ website ដែលខ្ញុំបង្ហាញប្រាប់ហ្នឹងខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាមួយថាអ្នកទាំងអស់គ្នាឃើញវ៉ែនតាខ្ញុំទេនេះហើយវ៉ែនតានេះហើយដែលខ្ញុំកំងមកពី website ហ្នឹងកំងមកពីប្រទេសចិនហ្នឹងឃើញទេអ្នកទាំងអស់គ្នាស្អាតទេវ៉ែនតានេះគឺតម្លៃទូថ្លៃទេបើយើងទិញនៅស្រុកខ្មែរប្រហែលជាថ្លៃតែបើយើងទិញមកពីកំងមកពីចិនហ្នឹងទូថ្លៃwebsite ដែលខ្ញុំកំងមកនោះគឺមានឈ្មោះថា AliExpress អ្នកនរគ្នាប្រហែលជាអាចធ្លាប់ឮមួយចំនួនធ្លាប់ឮហើយមួយចំនួនក៏អាចធ្លាប់កំងបានដែរឬមួយក៏មិនខ្ញុំអត់ដឹងដែរដោយសារខ្ញុំអត់ច្បាស់អញ្ចឹងអ្នកដែលមិនទាន់បានដឹងពីរបៀបកំងពីអីថាវាមានសុវត្ថិភាពប៉ុណ្ណាអីប៉ុណ្ណាអ្នកនរគ្នាអាចមើលវីដេអូមួយនេះបានហើយចំពោះការវេចខ្ចប់មកវិញគឺគេផ្ញើតាមប៉ុស្តិ៍ប្រៃសណីយ៍ហើយគឺការវេចខ្ចប់របស់ខាងគេហ្នឹងគឺល្អមែនទែនឃើញទេអ្នកទាំងនេះគេដាក់នៅក្នុងកញ្ចប់មួយដែលវាអត់ឲ្យប៉ះទង្គិចទេហើយខាងក្នុងនេះគេមានស្រោម
ខាងក្នុងនេះគេមានស្រោមទៀតមានស្រោមមានអីដាក់ការពារហើយមានផ្លាស្ទិកមានអីចឹងណាហើយគេហ្វ្រីស្រោមឲ្យយើងមួយទៀតហ្វ្រីស្រោមវ៉ែនតាឲ្យយើងមួយទៀតល្អមែនតើខាងក្នុងនេះមានกระดาษសម្រាប់យើងជូតអូខេអញ្ចឹងត្រឡប់ទៅមើលពីរបៀបនៃការកំងអីវ៉ាន់នឹងទាំងអស់គ្នាបាយបាយតទៅនឹងការកំងទិញអីវ៉ាន់ពីចិនកំងទិញអីវ៉ាន់ពីចិនគឺអ្នកទាំងអស់គ្នាបាទធ្លាប់លឺ AliExpress Alibaba អ្នកដែលបើអ្នកចេះចិនគឺអាចមាន website Taobao អីផ្សេងៗទៀតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នាពីរបៀបកម្ងអីវ៉ាន់ពី AliExpress ដែល AliExpress គឺអាចដឹកមកខ្មែរបានដោយផ្ទាល់តាមរយៈប្រិយសនីរបស់យើងហ្នឹងអញ្ចឹងសម្រាប់អ្នកដែលចង់កម្ងអីវ៉ាន់យកមកលក់ឬមួយក៏កម្ងអីវ៉ាន់យកមកប្រើប្រាស់ខ្លួនឯងគឺអាចកម្ងតាម AliExpress នេះបានហើយដោយសារថាបងប្អូនយើងមួយចំនួនគាត់ចង់កំងអីវ៉ាន់ពីចិនមកឆ្ងល់ថាហេតុអីមិនគេកំងអីវ៉ាន់ពីចិនមកបានកំងមកតាមណាអីតាមណាអញ្ចឹងណាអញ្ចឹងខ្ញុំដោយសារខ្ញុំដឹងខ្ញុំចេះខ្ញុំក៏សម្រេចចិត្តថាខ្ញុំធ្វើវីដេអូនឹងឡើងមកដើម្បីឲ្យអ្នកទាំងអស់គ្នាដែលមានចម្ងល់គឺអាចមើលក្នុងវីដេអូនេះបានហើយអានេះខ្ញុំមិនមែនចេះដោយផ្ទាល់ខ្លួនខ្ញុំទេខ្ញុំសួរពីមិត្តភ័ក្តិខ្ញុំខ្លះនឹងខ្ញុំមើលតាម YouTube ខ្លះហើយនឹងខ្ញុំសាកកំងខ្លួនឯងមកខ្លះទៅអញ្ចឹងខ្ញុំដឹងថាថាតើវាមានសុវត្ថិភាពប៉ុណ្ណាយើងអាចកំងបានប៉ុណ្ណាទី1អ្នកទាំងអស់គ្នាដែលចង់កំងអីវ៉ាន់តាមហ្នឹងគឺត្រូវតែមាន Visa card មាន address របស់យើង address email របស់យើងដើម្បី sign in ចូលទៅកន្លែងនេះតែចង់ទិញអីវ៉ាន់តាមហ្នឹងយើងត្រូវបង្កើត account យើងសិនក account យើងនៅគឺនេះក account line នេះ sign in បន្ទាប់មកចុច join free សម្រាប់អ្នកដំបូងយើងចុច join free មកអូខេយើងបង្កើតថ្មីបន្ទាប់មកយើងសំខាន់គឺយើងដាក់ email address របស់យើង email address របស់យើងកន្លែងនេះបន្ទាប់មកឈ្មោះខ្ញុំចង់ប្រាប់ថាកន្លែងឈ្មោះនេះគួរតែដាក់ឈ្មោះពិតប្រាកដរបស់យើងតកោនិងឈ្មោះរបស់យើងមកបង្កើត password បន្ទាប់មក confirm password បន្ទាប់មកយើងវាយលេខកូដ line នេះលេខកូដ line នេះទៅលេខកូដដែលវាចេញនៅកន្លែងនេះហើយយើងវាយតាមអក្សរវាយតាមអីវាទៅហើយយើងចុច create account ទៅវានឹងបង្កើត account ឲ្យយើងហ្នឹងឬមួយក៏អ្នកទាំងអស់គ្នាម្យ៉ាងទៀតដោយមិនបាច់ចង់ដាក់ email របស់យើងយើងអាចបង្កើត account ដោយ using Facebook បានយើងប្រើតាមរយៈ Facebook បានអូខេអញ្ចឹងត្រឡប់មកវិញដោយសារខ្ញុំបង្កើត account ហើយអញ្ចឹងខ្ញុំនឹង log ចូល account របស់ខ្ញុំចុច sign in log ចូល account របស់ខ្ញុំអូខេពេលដែល log ចូល account ហើយគឺវាដែរ hi vr អញ្ចឹងទៅនេះ account របស់យើងបន្តមកខ្ញុំចង់បង្ហាញប្រាប់អំពីថាតើនៅលើ AliExpress វាមានអីខ្លះនេះជា category របស់វាយើងមើលហើយវាមាន
ឃើញអត់មាន women clothing men clothing cell phone computer office security consumer electronic មានតាំងពីគ្រឿងអលង្ការគ្រឿងតបតែងផ្ទះឆ្នាផ្ទះផ្ទះបាយផ្ទះអីស្បែកជើងអូច្រើនមែនតើ beauty and health automobile មានច្រើនណាអញ្ចឹងនៅក្នុងហ្នឹងយើងចង់ទិញអីក៏បានដែរយើងសឹងតែចង់បានអីក៏មានដែរហើយយើងអាចចូលកន្លែងនេះ search បានកន្លែងនេះយើងចង់ search រក shoe ឬមួយក៏អីទៅវាចុច search មកវាចេញមកហើយម៉ាកយីហោម៉ាកអីនៅកន្លែងនេះទាំងអស់ឃើញអត់មានច្រើនមែនតើសតតៃវ៉ាន់ដែលយើងចង់កុំយើងអាចកំងបានទាំងអស់នៅក្នុង AliExpress ហ្នឹងហើយឃើញច្រើនណាស់អ្នកដែលចង់កំងអ្នកដែលគាត់ឆ្ងល់ថាតើគេកំងអីវ៉ាន់មកវិចិនហ្នឹងរបៀបម៉េចរបៀបម៉េចគឺនៅក្នុងវីដេអូនេះឯងដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាយើងអាចកំងអីវ៉ាន់តាមរយៈ AliExpress បានគឺច្រើនមែនតើអ្នកនរគ្នាអាចចូលទៅមើល website នឹងបាន AliExpress ហើយ AliExpress ក៏វាមានកម្មវិធី application នៅក្នុងទូរស័ព្ទដែរអ្នកនរគ្នាចូល Play Store ឬមួយ App Store ទៅវាយពាក្យថា AliExpress មកយើង download មកយកមកប្រើបានហើយបង្កើត account បង្កើតអីទៅហើយតើតើនឹងការទិញអីវ៉ាន់ខ្ញុំនឹងបញ្យល់ឥឡូវអ្នកទាំងអស់គ្នាអាចមកមើលនាឡិកានេះបាននាឡិកានេះគេដាក់ថា free shipping អញ្ចឹងមកនេថាតម្លៃនាឡិកានេះ$45គឺយើងបង់តែអស់តែតម្លៃប៉ុណ្ណឹងមកគឺវានឹង shipping មកដល់ខ្មែរយើងតែចម្ងាយរយៈពេលគឺ17ទៅ35ថ្ងៃតែភាគច្រើនគឺ20ថ្ងៃពីអាទិត្យអីហ្នឹងបានឯងតម្លៃរបស់$45ហើយសួរមួយទៀតថាតើអ្នកទាំងអស់គ្នាអាចមានចម្ងល់ប្រហែលជាមានការផិតភ័យថាតើ AliExpress គឺយើងបង់លក់អីគេមុនអញ្ចឹងអីវ៉ាន់នឹងមកដល់យើងអត់គេឈិតយើងគេឈិតយើងឬមួយអីទៅគេបោកប្រាស់យើងព្រោះអីចិនវាច្រើនណាស់បោកប្រាស់ច្រើនណាស់អញ្ចឹងថាមានសុវត្ថិភាពអត់សម្រាប់ខ្ញុំតាមរយៈដែលខ្ញុំទិញមកជាច្រើនដងតាម AliExpress មកគឺអត់ដែរមានបញ្ហាអីទេដែលយើងបាត់បង់លុយយើងហើយអត់មានបានអីវ៉ាន់អត់ដែរមានបញ្ហានឹងទេតែមានបញ្ហាមួយគឺត្រង់វា shipping ទៅខុសប្រទេសបើថាយើងដាក់ប្រទេសខ្មែរកម្ពុជាកម្ពុជាតែវាទៅជួនកាលវាទៅម៉ាឡេទៅអីហ្នឹងតែយើងអាហ្នឹងយើងអាចតាក់ទងទៅអ្នកលក់បានយើងមានកន្លែងមួយយើងអាចឆាតទៅអ្នកលក់បានកន្លែងឆាតទៅអ្នកលក់នេះ contact កន្លែងនេះ contact seller contact now ទៅយើងអាចតាក់ទងទៅគាត់សួរគាត់ថាតើអីវ៉ាន់យើងមកដល់ណែហើយអញ្ចឹងអ្នកលក់ឆែកមើលដល់ពេលឆែកទៅថាអូ shipping ទៅខុសអញ្ចឹងគេសួរយើងវិញថាតើយើងចង់បានលុយត្រឡប់មកវិញឬមួយក៏ឲ្យគេ ship ម្ដងទៀត shipping ម្ដងទៀតអញ្ចឹងបើយើងថាយើងចង់បានលុយមកវិញគេនឹងវេលុយឲ្យយើងវិញបើថាយើង shipping ឡើងវិញគេនឹង shipping ឯវ៉ាន់មួយថ្មីមួយទៀតឲ្យយើងអញ្ចឹងគេដោះស្រាយឲ្យយើងបានហើយនេះសម្រាប់ AliExpress ដែលខ្ញុំធ្លាប់ជួបប្រទាំងអឺខ្ញុំអាចនិយាយបានថាវា secure បានថាយើងអត់បាត់បង់លុយយើងទេរបស់ក៏អត់បាត់បង់ដែរហើយតើតើការវិច្ខ្ចប់គឺពួកខាងគេហ្នឹងគឺវិច្ខ្ចប់បានល្អមែនទែនចាំវីដេអូបន្ទាប់ខ្ញុំនឹងធ្វើអំពីពេលដែលអីវ៉ាន់ហ្នឹងមកដល់យើងត្រូវធ្វើម៉េចឲ្យអីវ៉ាន់ហ្នឹងវាមានទស្សនវិជ្ជាយ៉ាងម៉េចពេលដែលមកដល់ស្រុកខ្មែរគឺវាបិទប្រអប់មួយបិទចិត្តល្អគេមានដាក់អីប៉ុងដាក់អីរបៀបថាអត់ឲ្យបែកបាក់របស់យើងទេមានបានល្អយំការពារបានល្អអឺដូចជាអស់ហើយអ្វីដែលខ្ញុំចង់និយាយគឺក្នុងវីដេអូហ្នឹង
តែប៉ុណ្ណឹងវីដេអូក្រោយក្រោយទៀតបើអ្នកនាងអស់គ្នាមានចម្ងល់អីអាចសួរខ្ញុំបានខ្ញុំនឹងធ្វើវីដេអូថ្មីមួយទៀតតាក់ទងហ្នឹងហើយប្រចាំដល់ទៀត AliExpress គឺជា website សម្រាប់កំងអីវ៉ាន់អាចកំងអីវ៉ាន់ទូទាំងពិភពលោកបានយើងអាចកំងពីនឹងបានដោយសារដោយយើងដាក់អាស័យដ្ឋានឲ្យច្បាស់អញ្ចឹងអាស័យដ្ឋានខ្ញុំនឹងចូលទៅក្នុង account របស់ខ្ញុំហើយប្រាប់របៀបបង្កើត account ហ្នឹងបង្កើត address ហ្នឹង address ហ្នឹងគឺចូលកន្លែង shipping my shipping address ចូលកន្លែងនេះចុចហ្នឹងមកនេះ address អញ្ចឹងយើងអាច add new address add new address យើង contact number គឺលេខទូរស័ព្ទឈ្មោះសំទោសឈ្មោះផលយើងផ្ទាល់ដែលឈ្មោះគឺដូចជាមួយអត្តសញ្ញាណប័ណ្ណពីព្រោះពេលដែលយើងទៅយកអីវ៉ាន់គេសុំអត្តសញ្ញាណប័ណ្ណយើងមើលថាឈ្មោះយើងត្រឹមត្រូវប៉ិតប្រកបអត់សម្រាប់ឡើងប្រទេសយើងអាចរើសកម្ពុជាទៅនេះកម្ពុជាតោះមកលេខផ្លូវយើងពេញមកយើងចេះតែពេញទៅអានេះអផាតមែនយើងពេញលេខហើយបន្ទាប់មកទីក្រុង ICT អាចភ្នំពេញអាចអីចឹងពេញតាមហ្នឹងមកហើយសំខាន់ផុតគឺអ្នកទាំងអស់គ្នាត្រូវកន្លែងនេះគឺ zip code នេះគឺលេខកូដប្រើប៉ុស្តិ៍ប្រិយសិនីរបស់យើងនៅភ្នំពេញគឺ1203ដង12000ត្រូវបំពេញកន្លែងហ្នឹងឲ្យច្បាស់12000គឺ address លេខកូដប្រិយសិនីនៅភ្នំពេញបន្តមកកន្លែងនេះយើងដាក់លេខទូរស័ព្ទសំខាន់មួយទៀតលេខទូរស័ព្ទលេខទូរស័ព្ទគឺត្រូវដាក់បូក555បន្តមកដាក់លេខទូរស័ព្ទយើងទៅ07ប្រមាណម៉ានទៅអ្នកទាំងអស់គ្នាត្រូវចាំលេខទូរស័ព្ទត្រូវតែជាលេខទូរស័ព្ទរបស់យើងឲ្យច្បាស់ប្រយ័ត្នខុសពេលដែលគេមកដល់ស្រុកខ្មែរប្រៃសនីនឹងទេមកយើងតាមរយៈលេខទូរស័ព្ទហ្នឹងទេមកយើងតាមរយៈទូរស័ព្ទហ្នឹងថាបងអីវ៉ាន់បងមកដល់ហើយលេខកញ្ចក់បងប៉ានេះប៉ានេះតែឲ្យត្រូវចាំលេខកញ្ចក់ហ្នឹងទុកដើម្បីពេលដែលយើងត្រឡប់ទៅបើកក្នុងប្រៃសនីគឺយើងហៅលេខកញ្ចក់ហ្នឹងទៅគេនឹងយកអីវ៉ាន់ហ្នឹងឲ្យយើងហើយហើយទៅដល់ប្រៃសនីយើងត្រូវចំណាយលុយអស់2500សម្រាប់កញ្ចក់ទូចកញ្ចក់ធំដូចជា4000 5000អញ្ចឹងណាវាតាមកញ្ចក់ហ្នឹងយើងត្រូវបង់ឲ្យប្រិយសិនី2500ទៀតហើយអីវ៉ាន់ខ្លះមកដល់ជួនកាលខាងប្រិយសិនីគេមាន delivery គេ deliver ឲ្យយើងបើអត់ទេគេនឹង call ឲ្យយើងឲ្យទៅយកតែប៉ុណ្ណឹងអរគុណសម្រាប់តាមដានវីដេអូមួយនេះអានេះជាវីដេអូដំបូងរបស់ខ្ញុំដែលខ្ញុំធ្វើតាក់ទងកំងអីវ៉ាន់តាមប្រទេសចិនហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយបើមានចម្ងល់អីតាក់ទងនឹងរឿងអីវ៉ាន់រឿងអីហើយមួយចង់ឲ្យខ្ញុំធ្វើវីដេអូតទៀតអាចប្រាប់ខ្ញុំបានចង់ប្រាប់អ្នកទាំងអស់គ្នាថារបៀបកំងអីវ៉ាន់តាមចិននេះបើសិនមកយើងចង់បោះអីវ៉ាន់កំងអីវ៉ាន់ជាដុំបោះដុំយកមកលក់ហ្មងយើងអាចយើងកុំទិញតាម AliExpress យើងត្រូវទិញតាម website ផ្សេងទៀតមាន Alibaba, Taobao អីចឹងណាតែ website អាហ្នឹងដោយសារ website អាហ្នឹងគឺលក់សម្រាប់ក្នុងប្រទេសចិនអញ្ចឹងយើងត្រូវមានភ្នាក់ងារក្រុមហ៊ុនមួយសម្រាប់ទៅទិញអីវ៉ាន់ហ្នឹងឲ្យយើងអញ្ចឹងយើងអាចតាក់ទងក្រុមហ៊ុនហ្នឹងបានចាំវីដេអូបន្ទាប់ខ្ញុំនឹងប្រាប់ពីរបៀបកំងអីវ៉ាន់លក់ដុំតាមរយៈក្រុមហ៊ុនហ្នឹងក្រុមហ៊ុនគឺក្រុមហ៊ុននៅស្រុកខ្មែរទេយើងអាចកំងតាមគាត់បានដោយគាត់គិតថ្លៃឈ្នួលអីតិចតួចទេវាមិនថ្លៃអីណាស់ណាដែលយើងអាចយកអីវ៉ាន់បោះដុំយកមកលក់បានតាមរយៈហ្នឹងអូខេសុំអរគុណច្រើន